បាទតោះឥឡូវខ្ញុំមកនាំអ្នកទាំងអស់គ្នាមើលពីស្ថានភាពផ្លូវច្រកចូលសាគមតំបន់សកែបើយើងបត់ពីផ្លូវជាតិមកគឺស្ថានភាពផ្លូវគឺផ្លូវបេតុងលហូទៅជិតដល់សហគមន៍បានមានផ្លូវគ្រួសក្រហមណាប៉ុន្តែអត់ឆ្ងាយទេបាទអញ្ចឹងមានន័យថាសម្រាប់បងប្អូនដែលធ្វើដំណើរដោយម៉ូតូឬក៏ដោយឡានទូចឡានទាបណាក៏អាចធ្វើដំណើរមកសហគមន៍នេះបានយ៉ាងស្រួលដែរដោយអត់មានលក្ខណៈថារលាក់អីអីទេបាទឥឡូវយើងមកដល់សហគមន៍តំបន់សកែតែរឿងដំបូងដែលយើងត្រូវធ្វើគឺយើងកាប់ពីស៊ីម៉ូតូហើយរកកន្លែងចតម៉ូតូឲ្យបានត្រឹមត្រូវបន្ទាប់មកយើងទៅជួបខាងសហគមន៍ដើម្បីឆែកជាមួយនឹងគាត់ថាតើបន្ទប់មួយណាដែលយើងបានកក់ព្រោះដោយសារតែមុនដែលពួកយើងមកពួកយើងបានកក់កន្លែងមុនអញ្ចឹងណាឲ្យប្រកាសចិត្តថានៅពេលដែលយើងមកដល់យើងមានកន្លែងសម្រាប់ស្នាក់នៅកុំឲ្យថាមកដល់ហើយអត់មានបន្ទប់អត់មានអីយើងត្រូវរត់ទៅណេះទៅនោះដើម្បីរកកន្លែងស្នាក់នៅអីចឹងទៅខ្ញុំសុំអីបាទក្រោយពីពួកខ្ញុំបានជួបខាងសហគមន៍រួចរាល់ហើយខាងសហគមន៍គាត់បានចាត់ចែងគ្នាគាត់ឲ្យជូនពួកខ្ញុំទៅកាន់បន្ទប់អញ្ចឹងណាបាទអញ្ចឹងមុនពេលដែលខ្ញុំនាំអ្នកទាំងអស់គ្នាចូលទៅមើលនៅខាងក្នុងបឹងកាឡូខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលពីខាងក្រៅសិនព្រោះដោយសារខាងក្រៅមុនពេលដែលយើងចូលទៅខាងបឹងកាឡូគាត់មានរៀបចំតូប3 4តូបសម្រាប់លក់វត្ថុអនុស្សាវរីយ៍អញ្ចឹងទៅអញ្ចឹងបងប្អូនដែលគាត់មកលេងគាត់អាចទិញជាវត្ថុអនុស្សាវរីយ៍ត្រឡប់ទៅផ្ទះឬក៏យកទៅផ្ញើបងប្អូនអីចឹងបានអញ្ចឹងណាអញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលក្នុងសហគមន៍តំបន់សកានេះតើតើទស្សនវិជ្ជាខាងក្នុងឬក៏ខាងបឹងកាឡូគេរៀបចំបែបម៉េចអីចឹងណាតោះចូលទៅមើលទាំងអស់គ្នាបាទនៅពេលដែលពួកយើងដើរចូលមកខាងក្នុងភ្លាមអីដែលយើងឃើញមុនគេគឺនៅស្ដាំដៃយើងគឺមានស្រះមួយដែលស្រះនេះគឺជាស្រះទឹកប្រៃជាក់ស្ដែងដូចគ្នាយើងបានឃើញអញ្ចឹងក្នុងស្រះនេះគឺគាត់មានដាក់ទ្រុងទូចទូចរៀបជាជួរជាជួរអញ្ចឹងក្នុងទ្រុងនេះគឺមានក្តាមដោយសារតែខ្ញុំបានទៅជ័យជាមួយនឹងគាត់មុនហ្នឹងគាត់ថាកន្លែងគាត់មានចំក្តាមបែបធម្មជាតិអញ្ចឹងបើសិនជាបងប្អូនដែលគាត់មកលេងតំបន់សកែហើយគាត់ចង់ញ៉ាំអាហារសមុទ្រដូចជាក្តាមដូចជាអីអញ្ចឹងពួកយើងអាចកម្មង់គាត់បានហើយគាត់មានចំជាលក្ខណៈធម្មជាតិណាបាទផ្លូវបត់ស្ដាំនេះគឺជាផ្លូវដែលយើងដើរទៅកំពង់ផែទូកដែលយើងអាចជិះទូកនឹងទៅមើលព្រៃកោងកាងអីចឹងទៅតែដែលឡាយពួកខ្ញុំត្រូវបត់ទៅស្ដាំដៃយ៉ាងដែរដែលថាតាទប់តែពួកយើងបានកក់មុនហ្នឹងគឺនៅទល់មុខនឹងផែនឹងតែម្ដងអញ្ចឹងតោះយើងទាំងអស់គ្នាដើរទៅមើលតាតាទស្សនវិជ្ជាឬក៏បន្ទប់នឹងសភាពវាបែបម៉េចអីបែបម៉េចយើងទៅមើលទាំងអស់គ្នាជុំនឹងនេះឃើញមើលទៅចាក់តែគាត់ថាគាត់មានបាំងជាងចេះអូបីបន្ទប់ប្រពន្ធវិឡាបាទឥឡូវពួកខ្ញុំបានមកដល់បឹងកាឡូដែលពួកយើងបានកក់ហើយហើយបឹងកាឡូដែលពួកយើងបានកក់នេះគឺមាន3បន្ទប់ជាប់គ្នាតែម្ដងដោយសារតែពួកខ្ញុំមកជាលក្ខណៈគ្រួសារគ្នាច្រើនអញ្ចឹងហើយយើងយក3បន្ទប់ដែលជាប់គ្នាតែម្ដងសម្រាប់បឹងកាឡូដែលពួកយើងបានកក់នេះគឺមានវេរ៉ង់ដាខាងមុខធំទូលាយគួរសមដែលយើងអាចអង្គុយជជែកគ្នាលេងឬក៏ញ៉ាំអីជុំគ្នាបានជាលក្ខណៈមិត្តភក្តិឬក៏ក្រុមគ្រួសារអីចឹងទៅអូខេតើឥឡូវខ្ញុំនាំអ្នកទាំងនេះចូលទៅមើលខាងក្នុងបន្ទប់វិញតើតើមានអីគេខ្លះអីចឹងណាអូខេនៅពេលដែលយើងចូលមកភ្លាមក្នុងបន្ទប់គឺគាត់មានពូក2ពូក1គឺយើងអាចគេងបាន2នាក់អីចឹងទៅអញ្ចឹងក្នុងមួយបន្ទប់យើងអាចគេងបាន3នាក់ហើយក្រៅពីហ្នឹងគាត់មានកន្សែងឲ្យ1ហើយនឹងភួយឲ្យ1អញ្ចឹងណាក្នុងបន្ទប់ហ្នឹងគឺគាត់ផ្ដល់ឲ្យពួកយើងចង្ហោប្រឈរ2ដែរមានន័យថាយើងអាចប្រើប្រាស់ចង្ហោនេះបានព្រោះនៅក្នុងបឹងកាឡូ1សត្វតែមានភ្លើងអគ្គិសនីទេហើយសម្រាប់ក្នុងបន្ទប់ទឹកវិញគឺគាត់មានធុងស្ពេត្រូ1ដែលយើងអាចងូតទឹកឬក៏ប្រើប្រាស់ទឹកនឹងបានអញ្ចឹងណាអញ្ចឹងតាមភាពជាក់ស្ដែងគឺពេលដែលយើងចូលមកទាំងក្នុងបន្ទប់ទាំងក្នុងបន្ទប់ទឹកគឺមានសភាពសាមញ្ញមែនទែនព្រោះដោយសារនេះវាជាបឹងកាឡូបែបសហគមន៍អញ្ចឹងណាអញ្ចឹងជឿជាក់ថាអ្នកទាំងអស់នេះក៏មិនរំពឹងខ្ពស់លើសពីនឹងដែរហើយតម្លៃក៏គួរសមដែរគឺតម្លៃក្នុងមួយបន្ទប់$12អញ្ចឹងគឺយើងគេងបានរហូតដល់14នាក់អញ្ចឹងណាបាទតោះអញ្ចឹងខ្ញុំនាំអ្នកទាំងអស់គ្នាដើរមើលជុំវិញសហគមន៍តំបន់សកានេះប៉ុន្តែមុនពេលដែលខ្ញុំនាំអ្នកទាំងអស់គ្នាដើរមើលជុំវិញនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលពីទស្សនវិជ្ជាខាងលើនៃសហគមន៍តំបន់សកានេះសិនអញ្ចឹងណាThank you.
បាទតោះឥឡូវខ្ញុំមកនាំអ្នកទាំងអស់គ្នាមកមើលពីទិដ្ឋភាពខាងក្រោមវិញម្ដងតង់នេះគឺជាកំពង់ផែដែលយើងអាចទិញសំបុត្រទូកជិះទៅលេងព្រៃកោងកាងអីចឹងណាហើយនេះមានបងប្អូនយើងគាត់ឡើងទូកដើម្បីជិះទៅមើលព្រៃកោងកាងអីចឹងទៅសម្រាប់តនេះផែដែលយើងឡើងទូកទៅលេងព្រៃកោងកាងបន្ទប់នេះស្អាតខ្ញុំសង្ឃឹមបន្ទប់នេះជាងគេសម្រាប់មកតា2នាក់អែមភីចាន់ check out អស់ហើយថ្ងៃនេះគឺស្ងាត់ហ្មងអត់មានមនុស្សទេមុខនេះគឺគាត់ចតទូកបើពេលល្ងាចវិញមុខបន្ទប់មួយគាត់ចតបន្ទប់ទូកមួយគាត់ចតឲ្យតាដឹងថាមានទូកដែលយើងអាចជិះបានចា៎ว้าวตบจองนี่สะอาดคลั่งตีเคลียร์ก็แอบนะโอเคตาหาเลยตลับตะวิ่งស្ពានណាគឺបែបនេះហើយមិនមកតើតើយកតាមជើងស្ទេដើរមើលទៅលេងទៀតហ្មងគេមកយំអូខេអានេះអាស្ពានកោងមុនហ្នឹងណានេះឥឡូវខ្ញុំបង្ហាញផ្លូវខាងក្នុងនេះវិញខាងក្នុងនេះក៏មានបន្ទប់ដែរប៉ុន្តែមើលតើអត់សូវពេញនិយមដោយសារតើវាវាអត់ជាប់មាត់ទឹកណាអញ្ចឹងទៅមនុស្សភាគច្រើនក៏ចង់នៅឈៀលនៅជាប់មាត់ទឹកអានេះគេមាន2បន្ទប់6ទេប៉ុន្តែអានេះវេរ៉ង់ដាគេដូចដៅទឿគេធ្វើឲ្យវេរ៉ង់ដាខាងលើណាអែមនេះបន្ទប់អូខានេះ2ទល់មុខគ្នាអានេះមានមួយបន្ទប់បើទេគាត់ស្នាក់នៅគាត់ជួយចិត្តស្ងប់ស្ងាត់ជាងអញ្ចឹងណាហើយចឹងតាប៉ុណ្្នឹងទេហើយនេះបន្ទប់ទឹករួមពីមុនបន្ទប់ផ្ដោបន្ទប់ទាំងអស់គឺយើងមកងុយទឹកបន្ទប់ទឹករួមនេះតែឥឡូវនៅក្នុងបន្ទប់គឺគេមានបន្ទប់មួយមួយស្រាច់ហើយចឹងលេងមនុស្សភាគច្រើនលេងសើប្រាបន្ទប់ទឹករួមនេះហើយតែស្អាត
គាត់ឌីកោពណ៌អីមើលទៅឡើងខ្ជូតហ្មង2 4 6អញ្ចឹងយើងមានបន្ទប់ទឹកខាងក្រៅគឺ6បន្ទប់ទឹករួមណាហើយស្អាតមើលទៅខាងក្រៅពណ៌អីស្អាតល្អបាទបើយើងក៏លេចមើលខាងឆ្វេងដៃយើងវិញយើងមានឃើញអាគារនេះមួយដែលមានលក្ខណៈមើលទៅដូចជាបណ្ណាល័យដូចជាបន្ទប់បង្រៀនអីចឹងណាពុទ្ធសាយើងឃើញមានសភៅមានក្តារខៀនមានអីតែបើយើងក៏លេចមើលមកខាងស្ដាំដៃយើងវិញយើងនឹងឃើញមានការបដោះកូនដើមកំកាំងដើម្បីមានភ្នៀវទិសឈរមួយចំនួនគាត់មកលេងហើយគាត់ចង់ដាំដើមកំកាំងនោះដើម្បីជាប្រយោជន៍ដល់សមុទ្រក៏ដូចជាប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងចឹងណាអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍ចង់ដាំកំកាំងក៏គាត់អាចធ្វើសកម្មភាពទាំងអស់នឹងបានដែរអញ្ចឹងណាបាទក្រោយពីពួកយើងបាន check in នៅសហគមន៍ទួយទួលហើយហើយបានដាក់អីវ៉ាន់ហើយខ្ញុំក៏បានដើរនាំអ្នកទាំងគ្នាមើលពីទស្សនវិជ្ជាខ្លះខ្លះនៅក្នុងសហគមន៍តំបន់សកាននេះទួយទួលហើយឥឡូវដល់ពេលម៉ោងបាយថ្ងៃត្រង់ល្មមអញ្ចឹងតោះខ្ញុំនឹងនាំអ្នកទាំងគ្នាទៅលេងផ្សារក្តាមជាមួយនឹងខ្ញុំហើយយើងទៅទិញគ្រឿងសមុទ្រស្ទោះស្ទោះទាំងអស់គ្នាហើយទៅញ៉ាំបាយថ្ងៃត្រង់ហើយយើងបន្តដំណើរទៅលេងឆ្នេរកែបបាទឥឡូវពួកខ្ញុំបានមកដល់ផ្សារក្តាមហើយតោះឥឡូវទៅមើលពីសកម្មភាពនៃការដើរទិញម្ហូបរបស់ពួកខ្ញុំនៅផ្សារក្តាមទាំងអស់គ្នាយើងទិញឲ្យគេក្តាមទិញក្តាមមឹកអីខ្លះពេញណាស់ណាស់អូមកធំវិញខ្ញុំនេះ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 បាទៗៗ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 
buôn man bỏ chẳng đi hả hay là tìm ơn បាទក្រោយពីពួកយើងបានទិញម្ហូបនិងគ្រឿងសមុទ្រស្រស់ស្អាតនៅផ្សារក្តាមរួចរាល់ឥឡូវពួកយើងបានបន្តដំណើរទៅរកកន្លែងញ៉ាំបាយថ្ងៃត្រង់នៅតាមឆ្នេរសមុទ្រកែបតាមពិតទៅគឺដៅដំបងពួកយើងចង់ទៅញ៉ាំនៅតាមឆ្នេរហ្នឹងគឺយើងចង់ទៅញ៉ាំនៅឆ្នេរក្បែររូបសំណាកសិលាចាំប្តីណាដោយដំបងឡើយខ្ញុំភ្លេចនឹកឃើញថាកន្លែងហ្នឹងកន្លែងដាំឈើធំៗហ្នឹងគឺគេកាប់ចោលហើយគេដាំដើមប្រភេទដូចដើមដូងសាជាថ្មីអីចឹងណាដើម្បីរៀបចំហេដ្ឋារចនាសម្ព័ន្ធឲ្យកាន់តែមានភាពស្រស់ស្អាតអីចឹងណាដល់អញ្ចឹងទៅយើងក៏អត់អាចញ៉ាំនៅបានពូទៅសារថានៅនឹងវាលពេកវាក្តៅហើយណាមួយយើងអត់ចង់ញ៉ាំនៅតាមរោងឬក៏តាមប្រភេទលក្ខណៈកញ្ចក់ដែលពូទៅសារមនុស្សច្រើនពេកពូកញ្ចក់វានៅជាប់ជាប់គ្នាអញ្ចឹងណាចឹងយើងចង់ញ៉ាំបែបលក្ខណៈធម្មជាតិអីចឹងទៅដូចដែលគ្នាយើងបានឃើញនៅក្នុងវីដេអូដែលខ្ញុំដាក់សញ្ញាព្រួយអញ្ចឹងណាកន្លែងហ្នឹងខ្ញុំបានជិះហួសហើយព្រោះយើងទីដៅចង់ទៅញ៉ាំនៅខាងសិលាចាំប្តីណាម្ដុំក្បែរហ្នឹងតាមក្បែរឆ្នេរហ្នឹងព្រោះយើងគិតថាញ៉ាំហើយយើងរៀបចំសម្រាមរៀបចំរបស់ដែលយើងញ៉ាំសល់ហ្នឹងគឺរៀបចំទុកឲ្យមានរបៀបរៀបរយហើយព្រោះយើងចុះទៅលេងទឹកតែម្ដងប៉ុន្តែដល់ឡែកដោយសារតែខាងហ្នឹងវាវាលពេកអត់មានកន្លែងជ្រកអញ្ចឹងយើងក៏ត្រឡប់មកថយក្រោយមកវិញហើយយើងបានមកជួកន្លែងបងស្រីនេះមួយដើម្បីធ្វើការញ៉ាំបាយថ្ងៃត្រង់នៅហ្នឹងមកមកហៀឡើងហៀហើយមកមកអូនតោះញ៉ាំបាយយើងញ៉ាំបាយចេះមកគេដាក់ច្រើនគេគីណាអត់ណាអត់ចេះហិលទេគេណាអត់ហិលអត់នេះលេងហិលក្តាមអូមកយើងចាប់ចាក់មកឆាប់ទៅបាទចោលពីពួកយើងញ៉ាំបាយថ្ងៃត្រង់រួចរាល់ហើយពួកយើងសម្រាប់បាយជិះខ្ទង់មួយម៉ោង2ម៉ោងពួកយើងក៏បន្តដំណើរទៅឆ្នេរកែបដើម្បីហែលទឹកលេងនៅម្ដុំនាងសិលាចាំប្តីណាកាន់ទេគេមកសមុទ្រទេគេពាក់អាវគេមានអាវឈុតតែគេអាវហិចខោយល់ទេជួយតោងមកមកតិចមកលេងតែជួយមកអើយទៅដល់ទីណែនោះលោកពីណានោះរកកន្លែងចោះអត់ឃើញបាទក្រោយពីពួកយើងលេងទឹកប្រហែលជាខ្ទង់1ម៉ោង2ម៉ោងក្រោយមកឥឡូវល្ងាចល្មមហើយក៏វាត្រជាក់សមរម្យល្មមដែរអញ្ចឹងពួកយើងក៏បន្តដំណើរទៅលេងឆ្នេរអង្កោនៅខាងកែបនេះដែរតោះឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលពីទិដ្ឋភាពនៃឆ្នេរអង្កោនៅពេលថ្ងៃជិតលេងអញ្ចឹងណា